នៅពេលនេះគេបានមើលឃើញការខ្វែងគំនិតគ្នាថ្មីកំពុងកើតមានឡើងរវាងអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តដ៏ជិតដិតរបស់ខ្លួនគឺសហរដ្ឋអាមេរិកពិសេសរវាងលោកប្រធានាធិបតីโจ Biden របស់អាមេរិកនិងលោក Benjamin Netanyahu នាយករដ្ឋមន្ត្រីរបស់ប្រទេសអ៊ីស្រាអែលគឺការខ្វែងគំនិតគ្នានេះជុំវិញស្ថានភាពបច្ចុប្បន្នដែលនៅបន្តកើតមានឡើងរាលដាលចេញពីសង្គ្រាមនៅហ្គាហ្សានេះឯងយើងមានការចូលរួមបន្ថែមសម្រាប់ព័ត៌មានកាន់តែពិសដាពីលោកនរ៉ីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកណាជារួមតើគេបានមើលឃើញថាមានការខ្វែងគំនិតគ្នាទៅលើចំណុចអ្វីខ្លះទៀតរវាងអាមេរិកនិងអ៊ីស្រាអែលឬយើងនិយាយឲ្យផ្ទាល់ចំពោះលោក Biden ហើយនិងលោក Netanyahu នោះបាទបាទការខ្វែងគំនិតគ្នារវាងប្រធានាធិបតីសហរដ្ឋអាមេរិកโจ Biden និងលោក Benjamin Netanyahu នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេះមិនមែនជាលើកទី1ទេគេចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងដែលជាការសងសឹកពីអ៊ីស្រាអែលទៅក្រុមហាម៉ាស់ប៉ាឡេស្ទីនកាលពីថ្ងៃទី7ខែកក្កដាខែតុលាឆ្នាំ2023កន្លងទៅនោះគឺឧស្សាហ៍ប៉ះទង្គិចគ្នាដោយសារតែនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដែលត្រូវបានគេមើលឃើញថាជាអ្នកស្ដាំនិយមជ្រុលគឺពាក់ព័ន្ធទៅនឹងការស្វែងរកបទឈប់បាញ់ជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីនលោក Biden បាននិយាយកាលពីថ្ងៃច័ន្ទក្រោយពីការវិលត្រឡប់ពីទីក្រុង Pittsburgh ទៅកាន់សេតវិមានដែលលោកបញ្ជាក់ថាអ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបំបានធ្វើឲ្យបានគ្រប់គ្រាន់មានន័យថាมันបានចាត់វិធានការឲ្យបានពេញលិញពេញមុខពេញមាត់ដើម្បីសម្រេចបានបទឈប់បាញ់ទេដោយក្នុងនោះលោកបាននិយាយអំពីសំណើបទឈប់បាញ់មួយដែលលោកស្នើកាលពីថ្ងៃទី31ខែឧសភាកន្លងទៅដោយក្រុមប្រទេស G7 ឬប្រទេសឧស្សាហកម្មលូតលាស់ទាំង7ក៏បានឯកភាពខាងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏បានអនុម័តទៅលើសំណើនេះដែរក៏ប៉ុន្តែការចរចាចុងក្រោយនៅមានកង្វះចន្លោះខ្លះក្នុងនោះលោកនៅថ្ងៃទី26ខែសីហាកន្លងទៅនេះក៏បានដាក់សំណើថ្មីមួយទៀតគេហៅថា Bridging Proposal គឺជាសំណើបំពេញកង្វះចន្លោះឲ្យអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីនវិភាសានៅដំណាក់កាលចុងក្រោយដើម្បីឈានដល់បទឈប់បាញ់ដែលក្នុងនោះគឺសហរដ្ឋអាមេរិកក៏បានកែសម្រួលឲ្យកងកម្លាំងអ៊ីស្រាអែលអាចឈរជើងបាននៅច្រករបៀង2គឺច្រករបៀងហ្គាហ្សានិងអេស៊ីបដែលគេហៅថាច្រករ៉ាហ្វានឹងមួយហើយច្រករបៀងមួយទៀតគឺហ្វីឡាដែលហ្វីកន្លែងហ្នឹងគឺលោក Biden ថាមានចែងច្បាស់ហើយឲ្យកងកម្លាំងអ៊ីស្រាអែលនឹងឈរជើងតែរយៈពេលខ្លីទេដោយអ៊ីស្រាអែលបារម្ភខ្លាចថាក្រុមហាម៉ាស់ប៉ាឡេស្ទីននឹងប្រើច្រកនេះដើម្បីជួញដូរអាវុធចូលទៅក្នុងតំបន់ហ្គាហ្សាដែលហុចប្រយោជន៍ឲ្យក្រុមហាម៉ាស់ប៉ាឡេស្ទីនទៅថ្ងៃក្រោយប្រមូលគ្នាវាយប្រហារទៅលើអ៊ីស្រាអែលម្ដងទៀតអញ្ចឹងប៉ុន្តែលោក Benjamin Netanyahu នេះវិញគឺបានបញ្ជាក់ថាมันអាចកាន់កាប់រយៈពេលខ្លីទេច្រកពីរនឹងគឺត្រូវតែកាន់កាប់អចិន្ត្រៃយ៍នេះហើយជាការខ្វែងគំនិតគ្នាដែលលោក Biden បានលើកឡើងថាលោកមិនចង់ដាក់សម្ពាធទេក្នុងស្ថានភាពបែបនេះប៉ុន្តែការស្លាប់ចំណាប់ធ្នូនៅថ្ងៃអាទិត្យកន្លងមកនេះគឺ6នាក់អញ្ចឹងទេវាអាចជាតម្រុយស្លាប់បន្តបន្តទៀតបើសិនជាការប្រកាន់តឹងហើយមិនអាចស្វែងរកបទឈប់បាញ់បានទេចំណាប់ធ្នូនៅក្នុងដៃរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនអាចនឹងស្លាប់ជាបន្តបន្តចំណុចខ្វែងគ្នាគឺលោកបានលើកឡើងថាសំណើបំពេញកង្វះចន្លោះនេះវាល្មមនឹងអាចភាគីទាំងពីរទទួលយកបានហើយបញ្ចប់សង្គ្រាមនៅតំបន់ហ្គាហ្សាបើកច្រកដល់ការផ្ដល់ជំនួយមនុស្សធម៌បន្ថែមទៀតទៅកាន់តំបន់ហ្គាហ្សាឥឡូវនេះលោកโจ Biden បានប្រាប់អ្នកសារព័ត៌មានថាលោកមិនធ្វើការជាមួយលោក Benjamin Netanyahu ទៀតទេគឺធ្វើការជាមួយសហការីរបស់លោកដោយរួមទាំងមន្ត្រីរបស់កាតានិងអេស៊ីបដើម្បីវិភាសាលំអិតបន្ថែម
ហើយឈានទៅសម្រេចបានកិច្ចព្រមព្រៀងដោយសារពេលនេះគឺมันអាចអស់ពេលវេលាយូរបានក៏ប៉ុន្តែក៏លោកមិនបានរិះគន់ជាសាធារណៈចំពោះលោកបេនជាមីនណេតាន់យ៉ាហ៊ូនៅរដ្ឋមន្ត្រីអ៊ីស្រាអែលដែរដោយគ្រាន់តែថាលោកបេនជាមីនធ្វើកិច្ចការនេះមិនទាន់គ្រប់គ្រាន់ទេហើយបើការអនុវត្តមិនជាក់លាក់បែបនេះវានឹងនាំនៅគ្រោះមហន្តរាយថែមទៀតបណ្ដាលឲ្យចំណាត់ថ្នូវនៅក្នុងដៃក្រុមហាម៉ាស់ប៉ាឡេស្ទីននឹងស្លាប់ជាបន្តបន្ទាប់មួយយ៉ាងទៀតក្រុមហាម៉ាស់ប៉ាឡេស្ទីននេះដែលផ្នែកមួយគឺអង្គភាពប្រដាប់អាវុធអាល់កាសាំរបស់ហាម៉ាស់ប៉ាឡេស្ទីននឹងបានប្រកាសថាខ្លួននឹងអនុវត្តនៅប័ណ្ណបញ្ជាថ្មី New Instruction ដែលបានចេញឲ្យអនុវត្តនឹងតាំងពីខែមិថុនាមកម្លេះគឺត្រូវកំណត់ថាឆ្នាំការពារឆ្នាំមើលការខុសត្រូវចំណាប់ធ្នូទាំងអស់តែកាលណាកម្លាំងអ៊ីស្រាអែលចូលទៅជិតគឺត្រូវសម្លាប់ចំណាប់ធ្នូចោលទាំងអស់មិនអាចឲ្យរំដោះតទៀតទេអញ្ចឹងនេះវាជាបញ្ហាប្រឈមខ្ពស់ដែលថាប្រតិបត្តិការសឹកនានារបស់អ៊ីស្រាអែលក្នុងបំណងថារំដោះចំណាប់ធ្នូគឺវាហាក់ដូចជានៅឆ្ងាយពីក្តីសង្ឃឹមបើចូលទៅជិតក្រុមនេះនឹងសម្លាប់ចោលហើយស្របពេលដែលការតវ៉ាកាន់តែមានសន្ទុះខ្លាំងអញ្ចឹងវាជាសម្ពាធខ្លាំងទៅលើរដ្ឋអន្តរជាតិអ៊ីស្រាអែលនោះបាទបាទនិយាយទៅកាន់ស្ថានភាពជារួមនៅក្នុងប្រទេសអ៊ីស្រាអែលដែលមានការផ្ទុះឡើងនៅការតវ៉ាពីប្រជាពលរដ្ឋរាប់សិបម៉ឺននាក់នៅក្នុងទូតទាំងប្រទេសអ៊ីស្រាអែលប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីបេនញ៉ាមីន ណេតាន់យ៉ាហ៊ូដែលបានព្រមជំរុញឲ្យមានបទឈប់បាញ់ជោគជ័យកាត់ឡើងនៅក្នុងតំបន់ហ្គាហ្សានេះតើមើលស្ថានភាពជារួមនៅអ៊ីស្រាអែលនៅពេលនេះអាចនឹងហុចប្រយោជន៍ឲ្យក្រុមហាម៉ាស់វិញទេលោករីណាបាទនៅពេលដែលមានការដាក់សម្ពាធខ្លាំងគេមើលឃើញជាទូទៅថាសម្ពាធក្នុងស្រុកផងជាអន្តរជាតិពីសម្ព័ន្ធមិត្តដូចជាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនៅតំបន់អឺរ៉ុបជាដើមដែលស្ដីបន្ទោសអ៊ីស្រាអែលជាខ្លាំងឲ្យទទួលយកនូវបទឈប់បាញ់ឲ្យបានឆាប់ដើម្បីសង្គ្រោះឬក៏ស្រោចស្រង់អាយុជីវិតចំណាប់ថ្នូវដែលនៅក្នុងដៃក្រុមហាម៉ាស់ប៉ាឡេស្ទីនម្យ៉ាងទៀតគឺសម្ពាធក្នុងស្រុកមានការធ្វើការតវ៉ាពីប្រជាពលរដ្ឋអ៊ីស្រាអែលក៏ច្រើនហើយសហជីពរបស់ប្រទេសនេះដែលជាដែលមានចំនួនច្រើនទាំងសហជីពឧស្សាហកម្មនិងសមាគមគ្រូបង្រៀនវិទ្យាល័យក៏ច្រើនដែរក៏នាំគ្នាតវ៉ាប្រឆាំងទៅនឹងការតម្លើងប្រាក់បៀវត្សនិងស្ថានភាពការងារទេប៉ុន្តែវាកើតឡើងស្របគ្នានេះវាជាសម្ពាធមួយដោយជាប់ជាមួយនឹងក្រុមអ្នកតវ៉ាដែលកំពុងធ្វើឡើងរយៈពេលជាច្រើនថ្ងៃមកនេះវាคล้ายជាសម្ពាធដ៏ធំដែលធ្វើឲ្យបើសិនជាលោកបេនជាមីនណេតាន់យ៉ាហ៊ូទទួលយកនៅសម្ពាធដ៏ខ្លាំងក្លានេះមានន័យថាហុចប្រយោជន៍ឲ្យក្រុមហាម៉ាស់ហើយនៅពេលដែលមិនមានវត្តមានយោធារបស់អ៊ីស្រាអែលនៅច្រករបៀង2ដូចតែបានបញ្ជាក់ខាងលើនេះអញ្ចឹងទេក្រុមនេះអាចនឹងប្រមូលផ្ដុំគ្នាបន្ថែមទៀតហើយនឹងនិយាយបញ្ហាទៅលើផលប្រយោជន៍អ៊ីស្រាអែលនិងសម្ព័ន្ធមិត្តរបស់អ៊ីស្រាអែលទៅថ្ងៃអនាគតនេះគឺគេមើលឃើញអញ្ចឹងប៉ុន្តែក្រុមអ្នកសង្កេតការណ៍មួយចំនួនកាលពីថ្ងៃច័ន្ទហ្នឹងក៏បាននិយាយថាសម្ពាធនេះវាទាបពេកវាតូចពេកមិនធ្ងន់ប្រមាណទេដោយសារតែឥឡូវនេះក្រុមហាម៉ាស់ប៉ាឡេស្ទីនក៏វាស្ទើរតែចប់ហើយប៉ុន្តែអ្វីដែលគេបារម្ភគឺនៅលើតែអាយុជីវិតរបស់ចំណាប់ធ្នូប៉ុណ្ណោះប៉ុន្តែបើត្រឹមតែប្រើសម្ពាធនេះគឺវាមិនទាន់គ្រប់គ្រាន់ទេសម្រាប់ការចេញតវ៉ាតាមដងផ្លូវលុះត្រាតែមានការសម្រេចផ្លូវច្បាប់ដោយតុលាការអ៊ីជាដើមដែលជាបន្ទុកមួយដ៏សំខាន់ដាក់ទៅលើរដ្ឋអន្តរជាតិអ៊ីស្រាអែលក៏ដូចជារដ្ឋាភិបាលអ៊ីស្រាអែលដើម្បីអនុវត្តទៅវាជាសម្ពាធមួយដែលហៅថាខ្លាំងក្លាទៅលើរដ្ឋាភិបាលអ៊ីស្រាអែលដឹកនាំដោយលោកបេនជាមីនណេតាន់យ៉ាហ៊ូនៅពេលនេះបាទសូមអរគុណលោករីណាយើងនឹងបន្តតាមដានបន្តទៀតអំពីបញ្ហាអ៊ីស្រាអែលនិងប៉ាឡេស្ទីន
ពិសេសតើតាបាត់ឈប់បាញ់អាចនឹងលេចចេញជារូបរាងឆាប់ឆាប់ទេនៅពេលដែលមានសម្ពាធកាន់តែខ្លាំងឡើងលើលោកនាយករដ្ឋមន្ត្រីបេនជាមីន netan jahu របស់អ៊ីស្រាអែលនៅពេលនេះហើយស្ថានភាពនៅខាងអ៊ីស្រាអែលដែលមានការតវ៉ាខ្លាំងតើអ៊ីស្រាអែលខ្លួនឯងនឹងត្រូវគ្រប់គ្រងស្ថានភាពយ៉ាងណាទៀតយើងបន្តតាមដានជម្រាបលាបាទអរគុណ